សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដួងសូរីដាឡើងគេហដ្ឋានថ្មីភ្លាមស្រាប់តែជួលជាងឲ្យគូគំនូរបស់ចាតើរូបរបស់នោះណាយើងតាមតាមព័ត៌មាននេះលោកអ្នកទាំងអស់គ្នាពិធីការនីរូបស្រស់កញ្ញាដួងសូរីដាបានចូលប្រឡូកក្នុងវិថីសិល្បៈអស់រយៈពេលជាយូរណាស់មកហើយស្របពេលដែលអាជីពសិល្បៈកំពុងតែបន្តយ៉ាងរលូនចំនួនខាងក្រៅធំធំជាច្រើនកន្លែងរបស់តារាស្រីរូបនេះក៏ហាក់ដូចជាកាន់តែកាក់កបស្រឺស្រឺតផងដែរតួយ៉ាងដូចជាពេលថ្មីថ្មីកញ្ញាបានធ្វើការទិញផ្ទះវិឡាថ្មីដោយបានអញ្ជើញតារាជាភ្ញៀវកិត្តិយសជាច្រើនក្នុងពិធីឡើងផ្ទះថ្មីទៀតផងអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺមហាជនបានចាប់អារម្មណ៍យ៉ាងខ្លាំងទៅនឹងរូបមួយផ្ទាំងធំនៅក្នុងផ្ទះរបស់នាងដែលជារូបរបស់សម្តេចតេជោហ៊ុនសែននិងសម្តេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនហើយជាប្រភេទរូបគំនូរព្រេងមើលទៅពិតជាស្រស់ស្អាតមិនធម្មតាតែម្ដងបើយោងតាមការបង្ហោះសាររបស់កញ្ញាគឺរូបនាងបានទៅជួលជាងឲ្យគូគំនូរនេះឡើងមកតាំងក្នុងផ្ទះដោយសារតែចិត្តគោរពនិងស្រឡាញ់រូបលោកទាំងពីរជាការពិតណាស់មិនត្រឹមតែរូបគំនូរមួយផ្ទាំងនេះតែប៉ុណ្ណោះទេប៉ុន្តែយើងក៏សង្កេតឃើញរូបថតជាច្រើនរបស់សម្ដេចនិងព្រះមហាក្សត្រទៀតផងចានៅក្នុងគេហដ្ឋានថ្មីរបស់កញ្ញាដួងសូរីដាយើងឃើញថាមានសុទ្ធតែរូបរបស់កំពូលឋានៈដឹកនាំក៏ដូចជារូបសម្ដេចជាច្រើននៅក្នុងផ្ទះរបស់កញ្ញាយើងឃើញថាមានរូបសម្ដេចយាយសម្ដេចតានិងរូបព្រះមហាក្សត្ររូបសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនផងដែរចាហើយចំណែករូបមួយផ្ទាំងនេះទៀតយើងមើលដំបូងគឺស្មានតែជារូបថតចាការពិតគឺជារូបគំនូរដែលជាងគូរដោយដៃចាគឺពិតជាស្រស់ស្អាតខ្លាំងណាស់គឺរូបសម្ដេចតេជោហ៊ុនសែនហើយនិងសម្ដេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនក្នុងកម្មវិធីឡើងគេហដ្ឋានថ្មីរបស់កញ្ញាផងដែរក៏មានការចូលរួមពីសំណាក់តារាក៏ដូចជាភ្ញៀវកិត្តិយសជាច្រើនផងដែរតាមរយៈរូបភាពនេះយើងឃើញថាមានដូចជាអ្នកនាងចងច័ន្ទលក្ខណាហើយនិងអ្នកនាងពៅលីដាចាគឺសុទ្ធសឹងតែតែងខ្លួនយ៉ាងស្រស់ស្អាតក្នុងការចូលរួមពិធីឡើងគេហដ្ឋានថ្មីរបស់កញ្ញាផងដែរចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា